ដោយសារខ្ញុំរៀនជាមួយលោកគ្រូហ្មង4វគ្គនេះគឺបានផ្ដល់បទពិសោធន៍ឲ្យខ្ញុំច្រើនមែនទែនដើម្បីយកទៅរៀបចំផែនការអាជីវកម្មគ្រួសារឲ្យខ្លាចជាស្តង់ដារនិងក្រុមហ៊ុន KBK របស់ខ្ញុំផ្ទាល់ចំណាប់សម្រាប់ខ្ញុំខ្ញុំអាចគ្រប់គ្រងអាជីវកម្មនិងឲ្យបុគ្គលិករបស់ខ្ញុំយល់ដឹងពីទូរទស្សន៍របស់ខ្លួនឯងឲ្យកាន់តែច្បាស់ទី2យល់ដឹងពីបញ្ហាអរិញ្ញវត្ថុនៅក្នុងគ្រួសារនិងនៅក្នុងក្រុមហ៊ុនដើម្បីឲ្យមានប្រសិទ្ធភាពជាងមុនទី3ការយល់ដឹងពីសិទ្ធក្នុងការអនុម័តលើការសម្រេចលើជីវកម្មរបស់ខ្ញុំបញ្ហាធំទាំងអស់បើយើងធ្វើហើយយើងមិនដកខ្លួនចេញពីអ្នកតោះជីវកម្មបានទេអញ្ចឹងខ្ញុំបានរៀនមើលគ្រូខ្ញុំបានចូលច្រើនទី4ខ្ញុំយល់ដឹងពីបញ្ហារកស៊ីចូលហ៊ុនគ្នាដៃគូរបស់ខ្ញុំគាត់ប្របួលណែនាំឲ្យរកស៊ីខ្ញុំគាត់ថាថាជារកស៊ីទៅមិនដឹងមិនទេយើងអត់ចេះដឹងពីការរកស៊ីតែដល់ពេលខ្ញុំចូលមកខ្ញុំដឹងហើយខ្ញុំសំខាន់បំផុតគឺខ្ញុំបានមករៀនវគ្គពីថ្ងៃមួយលោកគ្រូនេះជំនាញពិបាលអាកាច់អាជីវកម្មស្តង់ដារនិងការវិនិយោគសម្រាប់អកតយុក្រុមប្រឹក្សាពិបាលនិងម្ចាស់អាជីវកម្មគឺបានផ្ដល់ឲ្យខ្ញុំបានច្រើនមែនទែន